ប្រទេសលោកខាងលិចមួយចំនួនដើម្បីអាចមានសមត្ថភាពយកឈ្នះលើបញ្ហាទាំងអស់នេះបានគឺត្រូវពង្រឹងសមត្ថភាពការពារជាតិក៏ដោយចំណែកខ្សែមួយចំនួនធំរបស់កងកម្លាំងប្រដាប់អាវុធរបស់ប្រទេសចិនគឺมันមានបទពិសោធន៍ថ្មីៗច្រើននៅក្នុងការធ្វើសង្គ្រាមជាក់ស្ដែងនោះទេ